ស្គជនជាទីគោរពនិងជាទីមេត្រីសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្តេចបានប្រកាសស្វាគមន៍ដល់មន្ត្រីសង្កេតការណ៍បរទេសដែលនឹងចូលមកជាសង្កេតការណ៍បោះឆ្នោតសកលអាណត្តិទី7នៅកម្ពុជាដែលប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះបើតាមកោជបមន្ត្រីដែលជាសង្កេតការណ៍បរទេសជាង333នាក់ចំមកពី65ប្រទេសចំណឹងចូលរួមអង្កេតការណ៍នៅក្នុងការបោះឆ្នោតនៅកម្ពុជាខាងមុខនេះសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានស្វាគមន៍មន្ត្រីសង្កេតការណ៍បរទេសជាង333នាក់មកពី65ប្រទេសដើម្បីចូលរួមសង្កេតការណ៍បោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅថ្ងៃទី23ខែកក្កដាការប្រកាសស្វាគមន៍របស់សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីធ្វើឡើងតាមរយៈបណ្ដាញទំនាក់ទំនង Twitter ផ្លូវការរបស់សម្តេចនៅថ្ងៃទី20ខែកក្កដាឆ្នាំ2023សម្តេចនាយកបានសរសេរថាក្នុងនាមរាជរដ្ឋាភិបាលសម្តេចនាយកសូមស្វាគមន៍យ៉ាងកក់ក្ដៅចំពោះឯកឧត្តមលោកជំទាវទាំង333នាក់មកពីប្រទេស65ប្រទេសនិងស្ថាប័នអន្តរជាតិដែលបាននិងកំពុងអញ្ជើញមកកាន់ព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមសង្កេតការណ៍សម្រាប់ការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះសម្តេចនាយកបានថ្លែងអំណរគុណចំពោះឯកឧត្តមប្រធានសភាប្រទេសម៉ាឡេស៊ីនិងឯកឧត្តមនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋហ្គីណេបីសូដែលអញ្ជើញមកដើម្បីសង្កេតការណ៍ដោយផ្ទាល់ជាមួយគ្នានេះសម្តេចនាយកបានថ្លែងអំណរគុណឯកឧត្តមអតីតប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលអតីតប្រធានអនុប្រធានរដ្ឋសភាទាំង11រូបដែលបានចំណាយពេលវេលាធ្វើដំណើរមកកាន់កម្ពុជាដើម្បីធ្វើជាសាក្សីនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាសូមជម្រាបថាកម្ពុជាបានបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រ6លើករួចមកហើយនិងលើកទី7ឆ្នាំ2023នេះមានអ្នកសង្កេតការណ៍មកពីក្រៅប្រទេសច្រើនបំផុតនិងមានអិសរាជជនជាន់ខ្ពស់ច្រើនបំផុតមកចូលរួមសង្កេតការណ៍គិតមកដល់ពេលនេះគឺនៅសល់តែ3ថ្ងៃទៀតប៉ុណ្ណោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នឹងឈានមកដល់ដែលប្រជាពលរដ្ឋជាង 9.7 លាននាក់ត្រូវអញ្ជើញទៅបោះឆ្នោតនៅតាមការិយាល័យរបស់ខ្លួនទូទាំងប្រទេស